អ្នកចង់ពេញផ្ទះមែនទេចាប៉ុន្តែខ្ញុំមិនចាក់សម្រាប់កក់ទេមិនចាំបាច់មានប្រាក់កក់ទេចង់បាននេះទៀតប៉ុន្តែប្រាក់ខ្ញុំខែពូខ្លាំងហ្នឹងមានបញ្ហាទេមួយខែត្រឹមតែ699ដុល្លារតែប៉ុណ្ណោះចង់បាននេះទៀតបាទប៉ុន្តែការប្រាក់នេះខ្ពស់ពេកមិនមានការប្រាក់ទេចង់បាននេះទៀតចាប៉ុន្តែខ្ញុំខ្លាចបបោកលុយវិញកំភៃធានានឹងទិញយកវិញក្នុងតម្លៃ 110% អញ្ចឹងចង់បានអីទៀតប្រព័ន្ធគ្រួសារបានផ្ដល់ការទុកចិត្តលើ Orchide Villa The Royal ទទួលយកប័ណ្ណពិសោធន៍ស្តង់ដារនោះនៅលំដាប់ពិភពលោកសេវាកម្មពេញលេញប្រកបដោយទំនុកចិត្តផ្ដល់ដោយ Orchide Villa កក់ខុនដូ Orchide ថ្ងៃនេះទំនាក់ទំនងលេខ088 758 5555តើអ្នកចង់បានអីទៀត